ជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺជាថ្ងៃបុណ្យបាទអមទូកអមមុខសំពះព្រះខែបាទជាថ្ងៃទី1បាទបញ្ជាបានឃើញតាំងពីថ្ងៃមកមានបងប្អូនប្រជាពលរដ្ឋយើងមកទស្សនាបុណ្យអមទូកយើងនឹងហើយក៏ចោលសម្រាមច្រើននៅតាមច្រាំងទន្លេបាទអញ្ចឹងរាត្រីទី1នេះខ្ញុំក៏បានដឹកនាំបាទក្រុមកងទ័ពមង្គលចុះសម្អាតសម្រាមក៏ដូចជាអប់រំប្រជាពលរដ្ឋឲ្យទុកដាក់សម្រាមឲ្យបានត្រឹមត្រូវបាទដល់ហើយសម្រាប់នៅតាមច្រាំងទន្លេនេះគឺមានប្រជាពលរដ្ឋគាត់មកទស្សនាបន្តិចបាទគាត់មកទស្សនាបន្តិចច្រើនមែនតើអញ្ចឹងខ្ញុំបានសនំពលពួកគាត់ជួយចុះបាទចុះរួមជាមួយនឹងក្រុមកងទ័ពមង្គលដែលដឹកនាំដោយខ្ញុំបាទដើម្បីសម្អាតបាទច្រាំងទន្លេនេះបាទថង់ផ្លាស្ទិកច្រើនមែនតើបាទឥឡូវនេះគឺពួកគាត់ស្ម័គ្រចិត្តចូលរួមជាមួយនឹងយើងខ្ញុំទាំងអស់គ្នាហើយខ្ញុំមានបានចែកថង់ក៏ដូចជាស្រោមដៃជូនដល់ពួកគាត់បាទអរគុណមែនតើនៅទឹកចិត្តរបស់បងប្អូនអ្នកគ្នាដែលបានចូលរួមបាទជាមួយនឹងការថែទាំបរិស្ថានរបស់គ្នាបាទអូឥឡូវនេះមកកាន់តែច្រើនទៅច្រើនទៅហើយបាទបាទកាន់តែច្រើនទៅច្រើនទៅហ្នឹងហើយគាត់ឃើញអញ្ចឹងគាត់ក៏បានចូលរួមស្ម័គ្រចិត្តទាំងអស់គ្នាបាទច្រើនទៅច្រើនទៅល្អមែនតើអរគុណច្រើនបងប្អូនអ្នកគ្នាចូលរួមថែរក្សាបរិស្ថានអ្នកគ្នាដើម្បីកម្ពុជាយើងស្អាតបាទទៅដល់ទីណាក៏ដោយបាទយើងទុកដាក់សម្រាប់ឲ្យបានត្រឹមត្រូវយើងកុំបោះចោលសម្រាមផ្ដេសផ្ដាសបាទគឺយើងបាននេះហើយបាទអរគុណច្រើនបាទអរគុណជេបាទសន្តិគមអ្នកស្ម័គ្រចិត្តបាទគាត់មកជួយបាទអរគុណច្រើនបាទឥឡូវនេះយើងរាត្រីទី1យើងបានសម្អាតច្រាំងទន្លេហើយយើងដើរបានចិត្តមួយគីឡូហើយបាទមិញឆ្ងាយដែរអញ្ចឹងបងប្អូនបានមើលបាទស្អាតហើយបាទកាលពីព្រឹកមិញឃើញបងប្អូនយើងផុសបាទគ្រូសិតតែសម្រាមឥឡូវនេះបាទឆ្ងាយមែនតើបាទយើងដើរបានឆ្ងាយហើយបាទឥឡូវនេះយើងបន្តទៅមុខទៀតបាទមុខទៀតនោះគឺអូនៅច្រើនទៀតបាទមិនដឹងជាប្រហែលអមៃប្រមាណគីឡូទៀតទេយើងធ្វើតាមលទ្ធភាពបាទយកនេះយើងទៅរហូតអរគុណច្រើនសម្រាប់អ្នកស្ម័គ្រចិត្តទាំងអស់គ្នាអរគុណសុខសប្បាយទាំងអស់គ្នាចូលរួមថែរក្សាបរិស្ថានទាំងអស់គ្នាបាទការទុកដាក់សម្រាប់គឺជារឿងងាយបំផុតបាទការទុកដាក់សម្រាប់បានត្រឹមត្រូវបាទជាវាងបោះចោលប្រទេសប្រាសបាទឥឡូវនេះយើងបន្តដំណើរទៅមុខទៀតហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាយេបរិស្ថានស្អាតសុខភាពល្អទេសចររុងរឿងកម្ពុជាស្អាតស្អាតអូ